And I go. And I go. គូសាទាំងអស់ត្រកូនហឺណាមើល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 តិចជល់ទេនៅមើលឃើញខំខំមើលយ៉ាអឺអឺអូដល់សេចពោះឃើញរងៃខ្ញុំមកវ៉ាន់ទីងៃខ្ញុំឃើញរងៃឃើញតោឡាក់ឃើញតលិចតែឃើញមិនហើយណាចូលឃើញទីងៃតែគៀលយុដែរខានគៀលយុណាទៅគៀលឡើយតែមកណៅទីជ្រោកព្រោះតែមិនស្គាល់ទីទៅមកហ្នឹងថាវិញទៅទៅរកយកអត់ទៅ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 ទីគូណាយេហេពួកដើរដួលហើយដើរមុខគួយយើងណាយេយេយេតើអីដោះយេមកដែរវិញអេអេអេលើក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 ដែលមកវាណកាច់មកកាច់ទៅណា
យកមកនេះកាច់មកនេះទៅនោះហីតែដើមមួយដើមមួយណាចុះស្លឹកទៅនេះគូខ្ញុំមកគូខ្ញុំមកគូខ្ញុំលោតែគាត់ហត់មានថៃឡែនណាឡោះទេត្រួយអូដល់មកបោអាចក៏ព្រោះថតទៅស្លេកដល់មើលគោខ្ញុំខំណាស់ណាគោតែមួយនេះហើយឯងថតគោថតឲ្យអញបាយអាឡប់ជីគូជីគូថតណាឃើញគាត់ទេធ្វើម៉េចគេធ្វើម៉េចអុយគេទៅលោកអាឡប់ទឹកថតគូអស់គូញ៉ាំលោកដល់ជុំគូសិនលុយហើយលុយអាយ៉ាយូគូញ៉ាំផាត់ទៀតអត់តោះដកកាន់យើយឃ្លៀមើផាត់មើលរត់ដេញគូមើលរត់ដេញគូមើលរត់ដេញគូតិចនឹងជន់មើលរត់ដេញគូដល់ថាពួកគូតិចតោះនឹងជន់ថាពួកគួយអាមើអាចុចទុយណាតពីអាមើលប់អាលប់អាមើទាត់គងគងអស់ថាលើអត់ស្អាតបាក់ដើកាន់ណាលើអត់ស្អាតលើតោះហើយលើតោះតោះតោះអូភ្លុកធំធំណាតែលេងខរិខរិខរិអត់ទៅអត់ទៅចេះហើយកាន់ទៅចេះជេអូនគរិអាឡប់ឃើញហេតុញ៉ាំគេជិះប៉ះណាលីតូនញ៉ាំងក់អាឡប់កើតទេតែយំកើតទេឯងគឺដែរអត់កាន់នេះអាឡលីជីចាំស្គៀបជីអីទៅអរំសន្តជឿគូរុយលាឌីលតុនញេងក់ហ្មោអាផាកាត់លឹមទុនណាទុនទុនទុនពីណាមកពីស្មណាពីទុនពីក្លែងដល់គិនមកច្រមុខដល់កាត់នេះ
ទៅវិញវិញនេះវាជួយប៉ះខ្លួនញោមនៅវាស្រែគេក្មេងកាន់កាមេរ៉ាគេគេគូវាស្រែជាប់ព្រៃនៅក្នុងព្រៃខ្ញុំទៅចាំមើលមិញ